សុមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីអត់សរសើរមិនបានបរោះដែលពីការដៃខំដើរសុំទៀនគេដើម្បីទិញដីចែកជุ่นអ្នកក្រនឹងជនពិការនោះធ្វើឲ្យក្រុមគ្នារំជួលចិត្តរហូតដល់លោកសុករាសីពលពាកថាចាថាតើលោកសុករាសីគាត់បាននិយាយបែបណាឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រភព Facebook ប្រិមត្តចារិបច្បាស់ហើយថាការពីពេលថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook បានធ្វើការចែករំលែកតតតគ្នាជាច្រើនបន្តពីបងប្រុសម្នាក់ដែលគាត់ជាជនពិការដៃទាំងសងខាងបានប្រកល់ដីជូនបងប្អូនក្រីក្រចំនួន300គ្រួសារដែលក្នុងម្នាក់ទទួលបានដីទំហំ8ម៉ែត្រ* 18ម៉ែត្រ។ដើមបីយកដីសាងសង់លំនៅឋានរៀងរៀងខ្លួន។ រੂយរលអោះហើយនឹងកំពងរស់នៅផងដែរបរត្យចិត្តល្អរូបនោះមានឈ្មោះថាលឹមភេអាយុ41ឆ្នាំមានប្រពន្ធឈ្មោះថាធីណាវីអាយុ34ឆ្នាំមានកូន7នាក់ក្នុងនោះស្រី3នាក់រស់នៅក្នុងភូមិអូក្រូចខុំត្រពាំងប្រាសាទស្រុកត្រពាំងប្រាសាទខេត្តឧដរមានជ័យបើនិយាយពីប្រវត្តិដល់ជួចចត់របស់បងប្រុសវិញពីដើមឡើយ គ so -like ាត់គឺជាអតីតយុធិយម្នាក់នៅក្នុងអំឡុងឆ្នាំ1998ហើយអំឡុងឆ្នាំ2004គាត់ក៏បានជួបគ្រោះថ្នាក់ដោយសារគ្រាប់មីនបណ្តាលឲ្យគាត់บาดបង់ដៃទាំងសងខាងហើយនឹងភ្នែកម្ខាងផងដែរបើទោះជាគាត់ជួបហេតុការណ៍ដ៏អាក្រក់បែបនេះមែនក៏គាត់មិនដែលចោះចាញ់នឹងជីវិតរបស់គាត់នោះទេគាត់បានទៅប្រទេសថៃដើម្បីដោះស្រាយសំណទៀនគេ ហើយបន្តមកទៀតគាត់ក៏បានទៅប្រទេសម៉ាឡេស៊ីជាច្រើនឆ្នាំក្រោយមកទៀតក៏បានខ្លាយខ្លួនជាអ្នកលក់ទឹកខ្មុំនិងបានសន្សំប្រាក់ទុកសម្រាប់ទិញដីចំនួន50ហិកតាដែលមានការទទួលស្គាល់ពីអាជ្ញាធរគ្រប់លំដាប់រួចក៏ចាប់ដើមរុះនៅក្នុងស្រុកធ្វើការឈូសឆាយចាក់ដីធ្វើផ្លូវចូលដល់ទីតាំងដី ហើយលោកក៏បានពុះដីលោចំនួន600ផ្លង់ដើម្បីចែកជូនបងប្អូនក្រីក្រនិងជនពិការចំនួន300គ្រួសារផងដែរបន្តពីបានឃើញដំណឹងដល់អចារ្យមួយនេះហើយលោកសុករាសីពិធីក៏ដល់៣ឈ្មោះប្រចាំផលិតកម្មរស្មីហងមៀក៏បានបងខុសសាក៏សរសើរពីទឹកចិត្តដ៏ល្អរបស់លោកលឹមភីដោយលោករាសីបានរៀបរាប់ថាបងជាអ្នកសំទៀនតែបងមាន បងពុតជាមានបេះដូងសុំសសើទឹកចិត្តបងប្រុសខំដើរសុំទៀនគេទិញដីចែកទៀនគេវិញបងពុតជាមានបេះដូងមនុស្សធម៌ពុតប្រក័នបងនឹងបំបីកំណត់ត្រែនអ្នកសុំទៀននិងលបីទូទាំងសកលលោកចាបន្តពីឃើញបងប្រុសលឹមភៀតិញដី50ហិកតា ជាជੁੰនបងប្អូនអ្នកក្រីក្រនិងជនពិការដែលលួយទាំងអស់នោះបានមកពិការសុំទានគេនោះលោកសុករាសីដែលជាពិធីករល្បីឈ្មោះនៅក្នុងផលិតកម្មរស្មីហង្សាមាគាត់បានពោលពាកសរសើរទៅកាន់បងប្រុសរូបនោះអស់ពិចិតបេះដូងតែម្ដងដែលសុំទានគេហើយចែកទានគេវិញឃើញហើយគឺពិតជារំជួលចិត្តគ្រប់គ្នាតែម្ដង ជាហើយតេកតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះអរគុណមកពលទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា